នេះទេទាត់ជើងក្រោមឆ្វេងស្ដាំអូយទៅឲ្យល្អណាស់វណ្ណៈរិទ្ធីវណ្ណៈល្អមែនទេអេអ្នកស្អាងមិនឲ្យខូចឈ្មោះទេចូលកន្លែងនេះល្អណាស់យើងចាប់តម្លៃមកជើងស្ដាំពីវណ្ណៈឆ្វេងស្ដាំជួយចុកមកពួនទៅ ជប់បង្គោលស បានរិទ្ធីវណ្ណៈប្រុងអត់មានទុកពេលឲ្យព្យាយាបត់កែងមក ជប់បង្គោលស ដល់ញ៉ាកណ្ដាលក៏ធ្វើការសួរសិនមួយសាមើលទៅដល់អត់ទាន់បាត់ចំណាឆ្វេងស្ដាំកន្លែងនេះល្អមែនទេអូបញ្ឈប់បាត់ទៅហើយបាទគឺរងឯកទឹកទី1ទៅហើយបាទទស្សនាការប្រកួតណាគាត់ជើងក្រោមបាទសម្រាប់បង្គោលក្រហមសានលីណាបង្គោលខៀវរិទ្ធីវណ្ណៈវណ្ណៈអ្នកបាទធ្ពកនេះអ្នកបាទស្អាងអ្នកស្រុកស្អាងហើយកណ្ដាលនេះទេទាត់ជើងក្រោមឆ្វេងស្ដាំអូយទៅឲ្យល្អណាស់វណ្ណៈរិទ្ធីវណ្ណៈល្អមែនទេអេអ្នកស្អាងមិនឲ្យខូចឈ្មោះទេចូលកន្លែងនេះល្អណាស់អាយ៉ាដើមទឹកមួយហឺហើយលីណាទប់ជាប់แล้วកាប់ជើងក្រោមពីលីណាធាក់កាត់ចេញពីលីណាចូលទៅហើយលីណាបង្គោលក្រហមរិទ្ធីវណ្ណៈបង្គោលខៀវយើងចាប់តម្លៃមកជើងស្ដាំពីវណ្ណៈឆ្វេងស្ដាំជួយចុកមកពួនទៅ ជប់បង្គោលស1 2 3 4 4ហើយ 5 6 អាយ៉ាយ៉ាងណា 7 8បុកបុក អូប្រកួតបានទៀតបងប្អូនប្រិមិត្ត ធ្វើការប្រកួតបន្ត ណែលោកកញ្ញាកណ្ដាលថាប្រកួតបន្តបានរិទ្ធីវណ្ណៈប្រុងអត់មានទុកពេលឲ្យព្យាយាបត់កែងមក ជប់បង្គោលស1 2 អាយ៉ា 3 4 5 6 7 8បុកបុក បន្តការប្រកួត ប្រ បា កួ ន តបន្ត អត់អីជ្រុំជើងសេះមួយចូលទៅវណ្ណៈរិទ្ធីវណ្ណៈទាត់ចាប់ត្លាញ់ឆ្វេងស្ដាំរួមចាំក្បាលពោះឆ្វេងស្ដាំក្បាលពោះបុកជង្គង់ពីលីណាលោកកញ្ញាកណ្ដាលចាប់បបែកសិនអាលីណានេះល្អមែនបាទមកគាត់ថាអត់ទុកឱកាសឲ្យភ្ញៀវលេងផ្ទះដល់ផ្ទះសบายស្រួលសិនទេឆ្វេងស្ដាំរួមចាំក្បាលពោះពីរិទ្ធីវណ្ណៈចូលទៅហើយកយក្តាប់ដៃសនចិត្តពីវណ្ណៈល្អណាស់ស្ដាំវិញវិញងើបឡើងវិញអត់បញ្ហាអឺ អេបត់កាយមួយទៅអូយអត់អីអត់អីវាយបានបាទក៏ស្រុតតិចងើបប្រកួតបានទៀតអត់បញ្ហាលោកកញ្ញាក្រាបផ្ដល់ការបន្តទៀតរបស់ប្រចាំបាពួនឆ្វេងស្ដាំឆ្វេងស្ដាំពីបាទរិទ្ធីវណ្ណៈគៀសមកកដាសង្វៀនកដាសង្វៀនចូលមកដល់ហើយធាក់ទល់មួយពីបាទលីណាក្តាប់ដៃសនចិត្តអូយយ៉ាងណាអត់ទាន់អីទេនៅប្រកួតបានអូលោកកញ្ញាកណ្ដាលថាប្រកួតបានទេបានអត់បញ្ហាលោកកញ្ញាកណ្ដាលក៏ធ្វើការសួរសិនមួយសាមើលទៅដល់អត់ទាន់បាត់ចំណាឆ្វេងស្ដាំកន្លែងនេះល្អមែនទេអូបញ្ឈប់បាត់ទៅហើយហោហោអ្នកស្អាងយើងហូយបាទសុជីវធម៌ជាកីឡាចាញ់ឈ្នះគឺជាកីឡាណាប្រិមិត្ត កីឡាករបង្គោលខៀវរិទ្ធីវណ្ណៈទទួលជ័យជំនះដោយលោកអញ្ញាកណ្ដាលបញ្ឈប់កីឡាករបង្គោលក្រហមក្នុងទឹកទី1។